មេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានដឹកនាំសហការីអញ្ជើញចុះសួរសុខទុក្ខលោកវិសន័យតូសៀងហុកខွန်មេបញ្ជាការផ្នែកសឹកក្រុងក្រុងទឹងសែនដែលកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យឯកជនមួយកន្លែងស្ថិតនៅក្នុងក្រុងទឹងសែនខេត្តកំពង់ធំដើម្បីផ្តល់កម្លាំងចិត្តដែលបានបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់ទៅទូកត្រូវចំពោះយុធិនក្រោមអវាទដោយពាក្យស្លោកលោកថានៅផ្ទះម្ដាយទីតីទៅព្រៃម្ដាយតែមួយនៅក្នុងពិធីសំណេះសំណាលសាកសួរសុខទុក្ខនេះឯកឧត្តមបណ្ឌិតសេនីតូសំសុនមេបញ្ជាការរងយុទ្ធភូមិភាគទី4មេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានផ្ដាំផ្ញើដល់ក្រុមគ្រួសារលោកវរៈសេនីតូសៀងហុកខွန်ឲ្យមានការប្រុងប្រយ័ត្នក្នុងកិច្ចការពារជំងឺផ្សេងៗពិសេសការពារជំងឺគ្រុនឈាមខណៈពេលនេះកំពុងតែរាតត្បាតជំងឺគ្រុនឈាមមិនមែនកើតតែចំពោះកុមារនោះទេសូម្បីតែមនុស្សចាស់ក៏កើតឡើងនោះដែរក្នុងនោះឯកឧត្តមសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានឧបត្ថម្ភថវិកាចំនួន1,150,000រៀលដែលជាថវិការបស់លោកជំទាវមាសសនជាមនភារយាឯកឧត្តមឧត្តមសនីឯកជាមនមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី4ដែលបានអញ្ជើញឧបត្ថម្ភថវិកាចំនួន300,000រៀលនិងឯកឧត្តមឧត្តមសេនីយ៍តូសោមសុនមេបញ្ជាការរងយុទ្ធភូមិភាគទី4មេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំនិងសហការីបានរួមគ្នាឧបត្ថម្ភចំនួន850,000រៀលផងដែររួមទាំងភេសជ្ជៈមួយចំនួនទៀតនៅថ្ងៃទី18ខែសីហាឆ្នាំ2018លោកសៀងហុកខွန်និងភរិយាព្រមទាំងក្រុមគូសាបានមានចិត្តរំភើបរីករាយដល់កាយវិការមនុស្សធម៌របស់ឯកឧត្តមសេនីយ៍ឯកជាមនមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី4និងឯកឧត្តមសេនីយ៍តូសំសុនមេបញ្ជាការរងយុទ្ធភូមិភាគទី4ដែលតែងតែគិតគូរពីសុខទុក្ខគ្រួសាររបស់ខ្ញុំបាទរួមទាំងជីវភាពរស់នៅរបស់យុធិនក្រមអវត្តគ្រប់រូបធ្វើឲ្យមានមន្ត្រីក្រមអវត្តទាំងអស់មានទំនុកនិងជឿចិត្តលើឋានៈដឹកនាំនិងស្មោះត្រង់គោរពអនុវត្តតាមបទបញ្ជារបស់មេបញ្ជាការដែលបានប្រកល់ជូនខេត្តកំពង់ធំខ្ញុំបុណ្ឌរដ្ឋាធ្វើសេចក្តីរាយការណ៍